រដ្ឋមន្ត្រីការបរទេសនៃប្រទេសប៉ូឡូញបាននិយាយថាប៉ូឡូញបានត្រៀមរួចរាល់ហើយនៅក្នុងការជួយទៅដល់អ៊ុយក្រែនឲ្យទទួលបានបុរសដែលគ្រប់អាយុចូលបម្រើកងទ័ពត្រឡប់ទៅកាន់ប្រទេសរបស់ខ្លួនវិញដើម្បីចូលរួមនៅក្នុងការប្រយុទ្ធប្រឆាំងនឹងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីរដ្ឋមន្ត្រីការពារជាតិប៉ូឡូញលោក Vladislo Kosiniak-Kamysz បាននិយាយនៅថ្ងៃពុធសប្តាហ៍នេះថាប៉ូឡូញត្រៀមរួចរាល់ហើយក្នុងការជួយដល់អ៊ុយក្រែនឲ្យទទួលបានបរិសុទ្ធគ្រប់អាយុចូលបម្រើកងទ័ពត្រឡប់ទៅកាន់ប្រទេសវិញដើម្បីចូលរួមប្រយុទ្ធប្រឆាំងនឹងសង្គ្រាមឈ្លានពានរបស់រុស្ស៊ីនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហ័សទី25ខែមេសាឆ្នាំ2024កាលពីថ្ងៃពុធសប្តាហ៍នេះរដ្ឋាភិបាលអ៊ុយក្រែនបានប្រកាសដាក់ចេញការហាមឃាត់ជាបណ្ដោះសិនលើបរិះដែលគ្រប់អាយុចូលបម្រើកងទ័ពស្នើសុំឬធ្វើលិខិតឆ្លងដែនទៅក្រៅប្រទេសដើម្បីដោះស្រាយការថយចុះចំនួនកងទ័ពនៅឯសមរភូមិប្រយុទ្ធប្រឆាំងនឹងកងទ័ពរុស្ស៊ី។បើតាមការប្រកាសនោះបរិះអាយុចាប់ពី18ឆ្នាំទៅ59ឆ្នាំដែលរស់នៅបរទេសនឹងមិនអាចបន្តលិខិតឆ្លងដែនដែលផុតកំណត់ឬទទួលបានលិខិតឆ្លងដែនថ្មីនោះឡើយ។លោកកូស៊ីនីកាមេសបានប្រាប់ទូរទស្សន៍ក្នុងស្រុកថាខ្ញុំគិតថាប្រជាជនប៉ូឡូញជាច្រើនមិនសប្បាយចិត្តទេ។នៅពេលដែលពួកគេឃើញបារោះវ័យក្មេងៗអ៊ុយក្រែននៅតាមសន្តាគារនិងហាងកាហ្វេនានាហើយពួកគេក៏បានដឹងឮថាពួកយើងត្រូវប្រឹងប្រែងប៉ុណ្ណាដើម្បីជួយអ៊ុយក្រែននិយាយដល់របៀបជួយអ៊ុយក្រែនលោកកូស៊ីនីកាមេសបានបន្ថែមថាប្រសិនបើទីក្រុងគៀវសុំជំនួយលើការនាំយកពលរដ្ឋរបស់ខ្លួនទៅស្រុកវិញនោះពួកគេអាចបាត់បង់សិទ្ធិក្នុងការស្នាក់នៅប៉ូឡូញនៅពេលដែលលិខិតឆ្លងដែនរបស់ពួកគេអស់សុពលភាពគូបញ្ជាក់ថាបើតាមទិន្នន័យពី Eurostat ប្រជាជនអ៊ុយក្រែនប្រហែល 4.3 លាននាក់កំពុងរស់នៅក្នុងបណ្ដាប្រទេសសហភាពអឺរ៉ុបគិតត្រឹមខែមករាឆ្នាំ2024ដោយក្នុងនោះប្រហែល 8.6 ម៉ឺននាក់ជាបរិសុទ្ធពេញវ័យកន្លងមកប៉ូឡូញបានផ្ដល់ការការពារបណ្ដាអាសន្នដល់ជនជាតិអ៊ុយក្រែនចំនួន 9.5 ម៉ឺននាក់ដែលជាចំនួនធំបំផុតទី2បន្ទាប់ពីអាល្លឺម៉ង់បរិយមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបរិយមេកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ